Lucy regard ma mong? Lucy regard sik kuasa? Regard ma mong. Tau regard ma mong. Tau? Oh regard ma mong. Kuku. អើយើងនាំគ្នាជិះទូកដើរមើលទេសភាពនៅក្រុងត្រាសបួរហ្នឹងហើយទូកគេយើងនឹងជិះទៅកាត់ទឹកហ្នឹងមើលទេសភាពជុំវិញក្រុងហ្នឹងអីលូមកដល់ដងមាក់តង់មកឈរីតាប៉ាប៉ាទូប្រែប៉ាប៉ានេះគេកំពុងតែជិះទូកមើលទីក្រុងទាំងមូលចឹងមានឆរណាស់ចុះហ្នឹងគេទៅពីប៉ាឡាប៉ូលីសហ៎កោប៉ូលីសLa police chat. T'as vu, c'est un gros bateau, hein?